សួស្តីអ្នកនាងថ្ងៃនេះខ្ញុំមកហែកថង់ឲ្យអ្នកនាងមើលទាំងអស់នេះសុទ្ធសឹងជាប្រភេទម៉ាស៊ីនដែលយើងយកចូលមកប្រហែលជាក្នុង30-40គ្រាប់ទេហើយក្នុងចំណោម30-40គ្រាប់នេះគឺភាគច្រើនគឺសុទ្ធសឹងតែជាប្រភេទម៉ាស៊ីន Android ហើយនៅនឹងក៏មាន iPhone តិចតួចដែរជាមួយនឹង iPhone ដែលជាប្រភេទម៉ាស៊ីន ZA SIM 2ហ្នឹងឯងអ្នកនឹងដឹងហើយថា ZA គឺហាក់លីសង្កេតថាគ្រប់ប្រភេទ iPhone នៅហាក់លីគឺភាគច្រើនគឺ ZA ហើយសម្រាប់ទាំងអស់នេះសុទ្ធសឹងជាប្រភេទម៉ាស៊ីនស្អាតហើយខាងយើងគឺទម្លាប់មួយការលក់ដូរគឺត្រូវតែបញ្ជាក់ច្បាស់ទាំងតម្លៃទាំងគុណភាពអីវ៉ាន់ទាំង slot SIM គឺយើងបញ្ជាក់ច្បាស់ហ្នឹងតែម្ដងអាមេរិកគឺអាមេរិក SIM បូក eSIM គឺ SIM បូក eSIM SIM 1គឺ SIM 1 SIM 2គឺ SIM 2អត់ប្រឡែងបន្លំទេមានន័យថាអត់ប្រឡែងបន្លំអត់ដាក់ឲ្យតែបានទេអត់ទេណាបញ្ជាក់ទី1ទៀតគឺតាក់ទងមកតម្លៃគឺយើងច្បាស់លាស់ណាស់មានន័យថាគ្រប់ផុសគ្រប់ការដាក់តម្លៃសិតសឹងតែជាតម្លៃ zin តម្លៃពិតមានន័យថាអ្នកនរគ្នាមកទិញគឺអ្នកនឹងទទួលបានតម្លៃនឹងតែម្ដងអត់មានតម្លៃ2 3ទេអាហ្នឹងខ្ញុំនិយាយពីអីវ៉ាន់ស្អាតអីវ៉ាន់ស្ទើអ្នកគ្នាមកដល់ហាងខ្ញុំនឹងដាក់តម្លៃផ្សេងជូនអ្នកគ្នាអញ្ចឹងរាល់អីវ៉ាន់របស់ខាងយើងដូចនេះគឺ iPhone 11 Pro Max 256នេះគឺតម្លៃរបស់វា$365ហើយម៉ាស៊ីនគឺខ្ញុំបញ្ជាក់ចឹងគឺស្អាតបែបហ្នឹងអ្នកនេះគឺស្អាតបែបអញ្ចឹងហើយនេះគឺជា model Galaxy M22 M22 ទូចនេះគឺស្អាតខ្លាំងមែនតើមកអ្នកនេះហើយមានពីរពណ៌មានពណ៌ស្វាយជាមួយនឹងពណ៌សទាំងអស់នេះសុទ្ធសឹងតែជាប្រភេទម៉ាស៊ីន 256G ហើយ chip របស់វាគឺ Snapdragon 8 Gen 1ទូចតែខ្លួនទេគឺម៉ាស៊ីនកប់ memory 8G RAM 8G គឺ memory ម៉ាស៊ីន 256G អ្នកនេះគឺស្អាតខ្លាំងមែនតើដូចខ្ញុំបង្ហាញអញ្ចឹងហើយទាំងអស់នេះសុទ្ធសឹងតែទទួលបានចាំង25W screen និងស្រោមការពារមួយគឺស្អាតណាស់អ្នកនេះហើយម៉ាស៊ីន global អ្នកនេះដឹងហើយគឺគុណភាពទាំងសេវាអីគឺមកដល់មួយទៀតនេះគឺបងធំរបស់22មិញហ្នឹងឯងវាគឺជា Galaxy M22 Ultra ដែលអ្នករងចាំយូរមែនតើសម្រាប់ Spec 256G ខ្ញុំបញ្ជាក់ Spec 256G នេះគឺអត់សូវចូលភាគច្រើនគឺតែ 512G អ្នកនាង 256G យើងផ្ដល់តម្លៃពិសេសមែនតើស្អាត99បែបនេះចុច 99% បែបនេះគឺយើងលក់ជូនតែ$485ទេ$485ភិនភាគដូចនៅក្នុងវីដេអូចឹងណាគឺស្អាតបើអត់ស្អាតអ្នកនាងបើយើទេហាក់លីលក់គឺបែបនេះខ្ញុំនិយាយតែតម្លៃស្អាតដាច់ទេនេះក៏ជាប្រភេទម៉ាស៊ីនកម្រមួយដែរគឺ Honor Magic 6 Pro ម៉ាស៊ីនម្ដងនេះគឺ1 TB ហ្នឹង1 TB ហើយតម្លៃរបស់វិញគឺត្រឹមតែ$645ហើយសម្រាប់ spec 1 TB យើងដឹងហើយអត់សូវមានទេសម្រាប់ Honor Magic 6 Pro 1 TB Global version បែបនេះគឺមិនសូវមានតែម្ដងសូម្បីតែខ្ញុំអ្នកលក់ហ្នឹងក៏មិនសូវទិញបានដែរមួយយូរបានមួយដើមទេនៅ Global version $645ឆ្នាំងសាកស៊ីន 66W free ជូនអ្នកគ្នាជាមួយ screen ការពារមួយទៀតមកដល់មួយទៀតហើយគឺបងធំរបស់យើងដែរនេះគឺជាប្រភេទ Galaxy S24 Ultra នេះM24 Ultra នេះគឺជាប្រភេទម៉ាស៊ីន 12G 256G ខ្ញុំមានទាំង Global មានទាំង version ក្រុមហ៊ុនហើយតម្លៃគឺដូចគ្នាទេអ្នកគ្នាស្រឡាញ់ Global អ្នកគ្នាអាចប្រើ Global ទៅអ្នកគ្នាស្រឡាញ់ក្រុមហ៊ុនអ្នកគ្នាអាចប្រើក្រុមហ៊ុនបានតម្លៃគឺ$785សម្រាប់spec 12 256G ហើយបើកម្រិតម៉ាស៊ីនបើនិយាយគឺស្អាតខ្ចីមានគ្រប់ពណ៌តែម្ដងឲ្យអ្នកគ្នាជ្រើសរើសបានមកស្រឡាញ់ Galaxy S24 Ultra ណាហើយ M24 Ultra គឺអេក្រង់វាគឺស្មើស្អាតសម្រាប់ iPhone 11ដែលជាប្រភេទម៉ាស៊ីនប្រើ SIM 2ក៏យើងអត់សូវសម្បូរដែរមានមួយទេអ្នកនេះគឺ 128G 99% ZA តម្លៃរបស់វាគឺធូរខ្លាំងមែនទេខ្ញុំលក់ជូនតែ$239 128ជាងនេះ$239 screen ស្រោមមួយ set របស់កម្រមួយទៀតក៏មកដល់ដែរដោយសារវាគឺជាប្រភេទម៉ាស៊ីន Xiaomi Mi 13 Ultra Global version ខ្ញុំនឹង detail លម្អិតនៅក្នុងវីដេអូនេះឲ្យអ្នកគ្នាមើលខ្ញុំជួតឲ្យស្អាតហើយខ្ញុំនឹងបង្ហាញអ្នកគ្នាថា Global version ហ្នឹងបែបម៉េច Global version នេះអ្នកគ្នាហើយ Global version គឺមានធុងសម្រាប់ CE នៅកន្លែងនេះហើយវាក៏ទទួលបាន version HyperOS ចុងក្រោយដែរមិនមែនដូចម៉ាស៊ីន Global Room ទេខ្ញុំបញ្ជាក់ណាហើយតម្លៃរបស់វាគឺ$499ទេសម្រាប់ Global version RAM 12 512G អ្នកគ្នាហើយថ្ងៃនេះក៏មកជាមួយនឹងបងធំបាទ13ហ្នឹងគឺ 14 Ultra នឹងឯងតម្លៃរបស់វាខ្ញុំបញ្ជាក់មុនចុះគឺ$735 512G ដូចគ្នា Global version CE EU ដូចគ្នាអ្នកគ្នាអញ្ចឹងអវ៉ាន់ទាំងអស់នេះសុទ្ធសឹងជាប្រភេទម៉ាស៊ីន Global 100%និយាយទៅគឺហៅថា Global ចំតែម្ដងអញ្ចឹងអ្នកដែលចង់បាន Xiaomi Global ចំ Global version ពេញលេញ 100% ទទួលបានកំណែ update HyperOS ចុងក្រោយអ្នកគ្នាអាចមកមើលបានណាហាក់លីកូនពៅចុងក្រោយគេនេះគឺ iPhone 11 Pro 64G យើងលក់ជូនត្រឹមតែ$259ទេ 256G យើងលក់ជូនត្រឹមតែ$285ទេអរគុណច្រើនកុំភ្លេច like និង share វីដេអូនេះផងបាយបាយ